ផ្លូវក្រាលដីល្បាយថ្មភ្នំចំនួន2ខ្សែប្រវែង20គីឡូម៉ែត្រនិងស្ពានបេតុង2កន្លែងនៅក្នុងខេត្តចំនួន2ស្ថិតក្រោមគ្រប់ខណ្ឌក្រសួងអភិវឌ្ឍជនបទបានស្ថានភាពស្របតាមបទដ្ឋានបច្ចេកទេសល្អប្រសើរដោយផ្លូវនិងស្ពានទាំងនោះបានកំពុងធ្វើសំណង់ស្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋនិងកងទ័ពនៅតាមព្រំដែន អៃដ ਾਮ អិនចន្ទថារដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទនិងជាសមាជិកគណៈកម្មាធិការលັດកម្មនៅថ្ងៃទី12ខែមីនាឆ្នាំ2024កន្លងមកនេះបានដឹកនាំក្រុមការងារអន្តរក្រសួងចុះត្រួតពិនិត្យនឹងវិធានការប្រកលទូទល់បញ្ចប់សព្វលភិបលើការងារស្ថាបនាផ្លូវក្រាលដីលបាយថ្មភ្នំចំនួន2ខ្សែនិងស្ពានចំនួន2កន្លែងក្នុងនោះ គម្រោងទី1បានវាតម្លៃប្រកល total បញ្ចប់ជាស្ថានភាពរយៈពេលធានាសុវត្ថិភាពនឹងការងារស្ថាបនាផ្លូវក្រាលដីលបាយថ្មភ្នំប្រវែង7000ម៉ែត្រតត់ទាំងប្រវែង8ម៉ែត្រកម្រាស់0.2ស្ថាបនាសាំងសងលូមូលមុខ3ចំនួន10កន្លែងលូមូលមុខ2ចំនួន6កន្លែងនិងលូមូលមុខ1ចំនួន5កន្លែងស្ថិតនៅតាមណ្ដាយខ្សែក្រវ៉ាត់ព្រំដែនកម្ពុជាឡាវច្រកដងក្រឡក្នុងស្រុកស៊ីមប៉ាំងខេត្តស្ទឹងត្រែង ចំណាយការងារស្ថាបនាស្ពានបេតុងមានចំនួន2កន្លែងប្រវែងសរុប48ម៉ែត្រតន្ទឹងប្រវែង8បាតសាងសង់លូបប្រអប់បង្កប់មុខ3ចំនួន2កន្លែងលូបប្រអប់មុខ3មានសំណងបុកហៀទឹកចំនួន1កន្លែងលូបប្រអប់មុខ2មានសំណងបុកហៀទឹកចំនួន2កន្លែងលូបប្រអប់មុខ2ចំនួន1កន្លែងលូមូលមុខ3ចំនួន3កន្លែងនិងលូមូលមុខ2ចំនួន3កន្លែងនិងលូមូលមុខ1ចំនួន26កន្លែងស្ថិតនៅលើផ្លូវក្រវ៉ាត់ព្រំដែនកម្ពុជាឡាវក្នុងស្រុកសៀមប៉ាងខេត្ត ត្រែងដែល layout ផ្លូវក្រាលដីលបាយថ្មកភ្នំចំនួន1ខ្សែទៀតមានពីកំណាត់ប្រវែងសរុប13,000ម៉ែត្រតត់តឹងប្រវែង8000ម៉ែត្រកម្រាស់0.2ក្នុងនោះកំណាត់ទី1ស្លាបស្ដាំប្រវែង5500ម៉ែត្រចាប់ពីប umbai ច្រក400នៃភូមិឆ្អោររកាឃុំសំឡូតស្ពួរទៅច្រកសានចៅស្រុកសំឡូតខេត្តបាត់ដំបងនិងច្រកផូលីផូឡាខេត្តបៃលិន ចំណាយកំណាត់ទី2ស្លាប់ឆ្វេងប្រវែងប្រហែល7500ម៉ែត្រចាក់ពីប umbai ច្រក400ឈ្មោះទៅភូមិ83ឃុំតតោកឈ្មោះទៅច្រកចារ្យានិងច្រកទិញមោងស្រុកសំឡូតខេត្តបាត់ដំបងក្នុងនោះមានស្លាកឈ្មោះផ្លូវចំនួន3កន្លែងផងដែរឯកឧត្តមបើម៉ូតូថាចំពោះផ្លូវនិងស្ពានខាងលើនេះពិតជាមានសារៈសំខាន់ណាស់ដែលបាន គំពងតែផ្ដោតអត្ថប្រយោជន៍ជាចម្បងសម្រាប់ជួយស្រាវជ្រាវដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋនិងសាធារណជនទូទៅតាមព្រំដែនជាពិសេសគងតបដែលប្រចាំការនៅតាមក្របខ័ណ្ឌបណ្ដែងទាំងនោះ ពលគឺការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅតាមមូលដ្ឋានក៏ដូចជាតាមព្រំដែនដែលស្ថិតនៅក្រោមក្របខ័ណ្ឌក្រសួងអភិវឌ្ឍជនបទបានកំពុងតែតបជួបមានភាពប្រទាក់កលាទៅកាន់តាមបានផ្សេងៗដែលគម្រោងទាំងនោះគឺបានកើតឡើងក្រោមការគិតគំរូប្រប្រែងរបស់រាជរដ្ឋាភិបាលដែលបានគិតគូរនិងមានផែនការច្បាស់លាស់ដើម្បីតបជួបផ្លូវពីមូលដ្ឋានមកកាន់ទីប្រជុំជននិងទីក្រុងជាដើម